ากาซูการ์ฟรีเนี่ยมีนจมือตึงนมปลาแอมก็อาจเปิลกำลังบานมากาเลือกไปเพสเยะเปิลกำลังสมัญเจอโรคิวหรือปีกรูจมือเนื้ออสบบรานชญาคลาขมุมแต่เล็กมือรอยสามสับบุญปลายเล็กมือรอยสามสับกดคางกัดซาทุ่มทมัยตูสับเล็กโซนหกสับปรำปีกายกดโซนปรำบุญโซนปรำบุญเอาสดบรานสัญญาก้นพลูลูกเนี่ยรีบก้าวยูชนามหายขมิ้นบดทิดาส้มปราบอสดบรานสัญญาก้นพลูอาศัยฐานตุลมุกประลินยนห์ออนตระจิตพนมปิงตุลุสาบเลขโซนดับปีมาเผยประบุนปัดประบุนมาเผยประมวยวิจิตรบรานองค์วิจิตรบรานองค์มินตุตุลเชียบาลจมือกรุบประเพณีโดยอสดบรานเจียจุมเรือระบบแนจมือได้นิยมปราปราอสดบรานอาศัยฐานแต่เลขจัดสบายเอองไล่เลขพีปอนบุญสังกัดกากาบคันโฟแซนจีจับคางการประเลียนจนฮอกโพจินตองตูรซับตมแนจมเนิ่งโซนดับประมปีประมวยปอนฮอกสับประมวยโซนกาลสับประมปีปีรอยกดมาเผยประบุนใต้สับประมโซนดับจัดสับประมปีห้าสับประมแปดสับประมใบจ้าอะไรนี่ก็รักหลายกูซ้อมไหมนะลูกครูจ้าอะไรส้มแอนในญาติส่วนลูกครูเชียร์บรรทออตีท่าตาลูกครูมีสระกำนัดเลยนะได้ให้ลูกครูอาช่วยจุ่มริบชั่วโมงมาดองตีตะการประยุมาตุลเตสในกิจชนบรรทัดบานได้ลูกครูบานบานบานขยมบานชั่วโมงลูกครูเซการาบานสระกำนัดขยมบานคือการในขัดแปลวิเฮียบานขัดแปลวิเฮียใช่ให้ខ្ញុំស្នាក់នៅរាល់ថ្ងៃគឺព្យាបាលបងប្អូននៅផ្ទះលេខ39ផ្លូវ388បាទហើយច្រកចូលមកផ្ទះលោកគ្រូគឺចូលតាមក្រុមហ៊ុនបេនឡានក្រុង KSO ឬក៏ក្រុមហ៊ុនតាំងផេងប៉ាវលក់ថ្នាំប្រេងលាបផ្ទះបាទចូលមកគឺផ្លូវ388បាទចូលមកត្រង់ហួស3ផ្លូវកាត់តឹងឃើញផ្លាកពណ៌ក្រហម4ជ្រុងតូចជាងគេហ្នឹងដាក់ថាសេកតារាហ្នឹងផ្ទះលោកគ្រូហើយបាទចាលោកគ្រូហើយអំបីមិញនេះខ្ញុំបានឃើញអំពីរបៀបនៃការមើលជំងឺរបស់លោកគ្រូឃើញមានចាក់មជ្ឈុលហ្នឹងគេហៅមជ្ឈុលវិទ្យាសាស្ត្រលោកគ្រូបាទបាទហ្នឹងហៅថាមជ្ឈុលវិទ្យាសាស្ត្រហ្នឹងហើយបាទចាស្នេហ៍ខ្ញុំសូមអនុញ្ញាតលោកគ្រូជួយជម្រាបអំពីប្រវត្តិនៃការសិក្សារបស់លោកគ្រូបន្តិចបានទេលោកគ្រូបាទបាទបានណាបាទដើមឡើយខ្ញុំបាទជាលោកគ្រូសេតារាក៏នឹកស្មានមិនដល់ថាខ្លួនចេះព្យាបាលចក្រមជ្ឈុលវិទ្យាសាស្ត្រដល់ប្រកាយស័ក្តិសិទ្ធិចឹងទេចាចាដើមឡើយគឺថាអត់ដឹងខ្លួនថាខ្លួនឯងចេះទេគឺបានទៅវត្តមួយហៅថាវត្តកោមជ័យបាទដែលកំពុងតចោះសីមាណាចាពេលនោះក៏ឃើញតាម្នាក់គាត់ថាគាត់ហ្នឹងគឺជាហោរាទុះទាយក្នុងរាជវាំងបាទដល់ពេលសុំឲ្យលោកតាមើលដៃទៅលោកតាប្រាប់មកថាដៃចៅថ្ងៃក្រោយអាចហាត់វិជ្ជាគុណបានហើយពេលនោះខ្ញុំឆ្ងល់ថាហាត់វិជ្ជាគុណអីសម័យយើងនេះនៅកាប់ដាវទៀតហ្នឹងហើយតែអត់ដឹងខ្លួនថាវិជ្ជាគុណហ្នឹងជាអ្វីទេដល់ពេលក្រោយមកបាទបានចេះចាក់មជុលវិជាសាស្ត្រហ្នឹងបានយើងនឹកឃើញថាអូលោកតាអាចទាយដូចទូទាយដឹងមុនទៀតថាថ្ងៃក្រោយយើងអាចជាបាជួយបងប្អូនយើងដែលមានទុក្ខពិបាកហ្នឹងវិជាគុណនោះគឺប្រើមជុលវិជាសាស្ត្រសោះចាបន្តក្រោយមកទៀតបានខ្ញុំបានមាននិស្ស័យបានជួបជាមួយជនជាតិតៃវ៉ាន់បាទក៏គាត់បានបង្រៀននៅក្បួនចក្រមជ្ឈុលវិទ្យាសាស្ត្រហ្នឹងហើយហើយចេះហ្នឹងក៏មិនជាប៉ាកែណាស់ណាដែរដំបូងណាចាលោកបាទហើយក៏ការព្យាបាលហ្នឹងគឺព្យាបាលដោយមានចិត្តសន្តោសមេត្តាដោយបងប្អូនមកហ្នឹងគឺព្យាបាលតាជំងឺដែលគាត់ចង់បានទេក៏ប៉ុន្តែចំពោះលោកគ្រូនឹកឃើញថាគាត់ចំណាយពេលវេលាលុយកាក់ទ្រព្យសម្បត្តិអស់ច្រើនតម្ងន់តបានមកព្យាបាលម្ដងគឺថាមានការលំបាកច្រើនផ្លូវឆ្ងាយដល់អញ្ចឹងក៏ជួយព្យាបាលបន្ថែមឲ្យគាត់ដោយមិនបាច់ស្គាត់មានការសំណូមពរថាចង់ព្យាបាលនេះនោះអីទេ
ហើយកាត់លុយតាមួយដងទេអត់មានដាក់កាត់គុណដងឬក៏ព្យាបាលជំងឺច្រើនមុខត្រូវតែកាត់លើសគេអត់ទេចាចាបាទដោយសារតែចិត្តមេត្តាផុសខ្ញុំបាទគឺជួយព្យាបាលគាត់ហ្វ្រីតែម្ដងគឺថាព្យាបាលឲ្យមកសារីរាងកាយយើងត្រួតពិនិត្យទៅឃើញថាគាត់ឈឺអីខ្លះគឺយើងព្យាបាលឲ្យគាត់តែម្ដងដោយគាត់មិនដឹងខ្លួនថាយើងជួយគាត់ទេបាទដោយសារអំពើល្អមួយនេះហើយដែលធ្វើឲ្យលោកគ្រូកាន់តែមានបទពិសោធន៍ច្រើនទៅច្រើនទៅរហូតដល់សពថ្ងៃនេះទៅជាដូចថាដៃទេបបាទព្យាបាលកន្លែងណាធូរកន្លែងនឹងភ្លាមព្យាបាលកន្លែងណាមានប្រសិទ្ធភាពភ្លាមធ្វើឲ្យបងប្អូនយើងទទួលការគ្រប់គ្រងពីបងប្អូនយើងទាំងក្នុងប្រទេសទាំងក្រៅប្រទេសទាំងពីអាមេរិកបារាំងអូស្ត្រាលីកាណាដាអូទ្រីសកូរ៉េចិនគឺថាទទួលស្គាល់ថាការព្យាបាលផលខ្ញុំបាទគឺប្រកាយស័ក្តិសិទ្ធិពិតមែនចាចាលោកគ្រូតើលោកគ្រូអាចបញ្ជាក់ជូនបានទេពីដំបូងឡើយលោកគ្រូហាត់រៀនការប្រើមជ្ឈលវិទ្យាសាស្ត្រនៅកន្លែងណាដែរនៅដូចថាពីលោកគ្រូដែលគាត់មានឈ្មោះអ្វីហើយនៅឯណាដែរលោកគ្រូបាទគឺរៀនគាត់ហ្នឹងឈ្មោះថាជាងតកោជាងណាចាចាបាទជាងបាទហើយគាត់បង្រៀនអំពីជីបចបវលពួររុញខ្យល់ចាលោកគ្រូបាទរុញខ្យល់គឺបង្ហាត់ដល់ពេលយើងចេះបានខ្លះក៏យើងស្រាវជ្រាវបន្តហើយគឺមានក្បួនយើងស្រាវជ្រាវមកគឺមានក្បួនទាំងអស់ជីបចគឺរៀនតាមក្បួនចិនទាំងអស់នេះសភៅហ្នឹងជាសភៅដែលលោកគ្រូរៀនតាមនឹងមែនទេលោកគ្រូបាទបាទនេះគឺក្បួនរៀនតាមក្បួនចិនណាណាផ្នែកខាងចក្រមជុលវិទ្យាសាស្ត្របវលពួររុញខ្យល់បាទហើយគឺមានក្បួនទាំងអស់គឺយើងរៀនទៅតាមក្បួនមិនមែននេះទេគឺស្តង់ដារត្រឹមត្រូវហើយបាទគឺមានរូបភាពឲ្យមើលហើយក្បួនចុចអីគឺបានបង្ហាញបាទបង្ហាញពីរបៀបព្យាបាលតសាយជីវចណាចា៎បាទបាទហើយសម្រាប់ការសិក្សារបស់លោកគ្រូតើលោកគ្រូរៀនវគ្គបណ្ដុះបណ្ដាលត្រឹមត្រូវឬមួយក៏រៀនជាមួយនឹងលោកគ្រូតាមធម្មតាបាទគឺយើងបានសិក្សាហើយបានធ្វើការព្យាបាលព្យាបាលយូរឆ្នាំមកគឺមានបទពិសោធន៍ផ្នែកចក្រមជុលចា៎ក្រោយមកខាងក្រសួងចុះណែនាំឲ្យទៅរៀនបន្ថែមដើម្បីឲ្យគ្រប់លក្ខណៈស្តង់ដាចា៎ចា៎មានច្បាប់កំឡប់ត្រឹមត្រូវក៏លោកគ្រូក៏ឆ្លៀតពេលវេលាទៅរៀនដើម្បីយកសញ្ញាបត្របាទនេះគឺសញ្ញាបត្ររបស់ខ្ញុំបាទដែលបានរៀនហើយចេញពីសាលាត្រឹមត្រូវគឺមានសញ្ញាបត្រចេញពីក្រសួងសុខាភិបាលបាទចូលវគ្គបណ្ដុះបណ្ដាលហើយខ្ញុំបាទគឺជាសិស្សទីចំនួនទី8នៃគ្រូអសតបុរាណបាទបាទហើយគឺមានសភៅសិក្សាចេញពីក្រសួងគឺថាស្រាវជ្រាវវិទ្យាសាស្ត្របុរាណនេះក្បួននេះគឺដកស្រង់ចេញពីកម្ពីស្លឹករឹតគឺក្បួនជាដូនតាយើងដែលបន្សល់ទុកហ្នឹងហើយហើយនេះគឺជាក្បួនអសតរុក្ខជាតិដែលដោះនៅលើដីខ្មែរទាំងអស់បាទថាបាទមាន5វគ្គបាទ5ភាគបាទគឺនិយាយអំពីរុក្ខជាតិទាំងអស់ហើយនិយាយអំពីអត្ថប្រយោជន៍នៃរុក្ខជាតិខ្មែរយើងសុទ្ធតែជាឱសថអាចព្យាបាលជំងឺដល់ប្រកាយស័ក្តិសិទ្ធិបាទដល់រាប់ណាយើងចេះតាមក្បួនដ៏ត្រឹមត្រូវហើយយើងព្យាបាលឲ្យបានត្រឹមត្រូវឱសថនេះគឺជួយយើងបានហ្នឹងហើយចាចាចាប្រិយមិត្តទ្រុទេសនិកជនឃើញហើយថាលោកគ្រូសេចក្តាគឺពិតជាមានការសិក្សាត្រឹមត្រូវតាមក្បួនច្បាប់ជាពិសេសលោកគ្រូគឺមានសញ្ញាបត្របញ្ជាក់ពីការសិក្សារបស់លោកគ្រូផងដែរចាអរគុណដល់លោកគ្រូហើយសម្រាប់ការព្យាបាលរបស់លោកគ្រូតើលោកគ្រូចេះព្យាបាលរបៀបជាមជ្ឈមណ្ឌលវិទ្យាសាស្ត្រនឹងរយៈពេលប្រហែលឆ្នាំហើយបាទការព្យាបាលផលលោកគ្រូហ្នឹងលោកគ្រូចេះព្យាបាលហ្នឹង8ឆ្នាំហើយបាទចាចាអធិស្ឋានលោកគ្រូអាចជម្រាបជូនអំពីអាយុរបស់លោកគ្រូបានទេបាទលោកគ្រូមានអាយុ43ហើយបាទចា43នៅខេត្តព្រះវិហារបាទ